OK អញ្ចឹងតិចទៀតលោកគ្រូឈូសម៉ូត45ឲ្យមើលម៉ូតឡងសុងកដាម៉ូតទី2អញ្ចឹងបើសក់គាត់មកវែងអញ្ចឹងរដងលប់បញ្យល់ទេត្រូវយើងឈូសវាចេញខ្លះសិនណាយើងឈូសសក់ចេញខ្លះសិនដើម្បីមើលឃើញជើងសក់នេះមកឈូសម្ដងយកម៉ូតទី2ទៅហ្មងឯណាជួយមើលឃើញជើងសក់ខ្លះអញ្ចឹងបន្ទាប់មកយើងឈូសក្រាស់45អញ្ចឹងក្រាស់ទី1របស់យើងគឺនៅចំចំណុចលើតិចត្រូវទេបាទអញ្ចឹង45សិតមកនេះលើតិចចាំមករុញមួយទាំងអស់សក់ចូលម៉ានគឺកាត់ទាំងអស់ចឹងយើងបានកម្ពស់ដល់45បាត់ហើយអញ្ចឹងក្រាស់ទី2ក្រោយតិចអញ្ចឹងក្រាស់ទី2នៅណាក្រោយតិចអញ្ចឹងសិតចុងច្រាញ់ដល់ក្រោយតិចមកច្រាញ់45បាត់ហើយដល់ផ្នែកក្រោយសុំគាត់អោនតិចចាំមកក្រាស់របស់យើងក្រាស់ទី4គឺនៅណាបាទស្មើតិចអញ្ចឹង45ដដែលឃើញទេបើចេះ90ទៅអញ្ចឹងយើងបញ្ឆិតចុងដដែលអត់ដូរទេសក់ដែលលើសគូសចេញនេះយើងចង់យកសក់ដែលសល់ចេញយើងដាក់ក្រាស់តាមរាងដដែលដើម្បីកាត់ឲ្យស្មើនេះផ្ទៃក្រោមតែងបរៀនឲ្យកោសទៅទេអញ្ចឹងមកទី2គឺយើងកោសទៀតយើងកោសឲ្យហើបមកខាងអញ្ចឹងមកបើគាត់មានតិចយើងសង្កត់តិចចុះឲ្យកោសឡើងបែបនេះផ្នែកក្រោយកោសបែរទៅក្រោយមកតបន្តិចម្ដងតិចម្ដងតិចម្ដងរហូតដល់ជើងក្រោមមកតែត្រូវគ្នាហើយយើងអាចបោះបានហើយបោះខ្ញុំហៀងទៅវិញណាតមកផ្នែកក្រោយក៏កាន់ដល់ត្រង់ដល់បោះពេជ្របាត់ហើយអាហ្នឹងបោះទៅចំណុចកទី1ទី1បាទពីតមកខាងនេះដូចគ្នាអញ្ចឹងពេលយើងចង់កាត់ខាងនេះយើងត្រូវកាត់សក់ដែលវែងចេញសិនណាកាត់អត់តឲ្យខ្លីដល់កាត់ឲ្យមើលឃើញជើងសក់អញ្ចឹងក៏យើងកាត់មើលឃើញជើងសក់ហើយយើងដាក់ក្រាបឆិត45ឡើងត្មងនេះមិនបែរមុខក្រាស់ចេញទេគាត់ថាសិតធ្វើម៉េចឲ្យចុងក្រាស់ទៅមុខរបស់គេណាហើយយើងមើលថាត្រីនឹងស្អាតនៅវាត្រូវមួយគ្នានៅអញ្ចឹងផ្នែកក្រោយនេះវាអត់ទាន់ចូលគ្នាយើងត្រូវតម្រឹមវាឲ្យទៅនេះទី1ទី2ធ្វើម៉េចឲ្យជ្រុងមកគាត់ច្បាស់នេះវាបានជ្រុងច្បាស់ហើយទើបយើងអាចទម្លាក់មកកោសជើងសក់បានកោសកន្លែងហ្នឹងចាំបានដាក់អញ្ចឹងមកចំហៀងអញ្ចឹងយើងមានគោលពីក្រោយទៅហើយអញ្ចឹងក្រាស់ទី2របស់យើងដែលរាប់ពីមុខមកមិញត្រឹមកដាលជាទៅទេអញ្ចឹងដាក់ត្រឹមកដាលជាមករួចមួយទៅមុខមួយទៀតគឺអស់ហើយជើងសក់នឹងស្អាតហើយសល់ប៉ុន្មានយើងលម្អិតឲ្យស្មើមកបាត់ទៅវាស្មើណាពេលវាចូលពុំតែមួយហើយចាំយើងកោសជើងសក់អញ្ចឹងកោសដូចគ្នាដែរជើងមុខយើងកោសប្រេញមកក្រោយដូចមិញអញ្ចឹងហើយលើតិចសកត់តិចចុះមកយើងកោសឡើងប៉ុណ្ណឹងយើងបានម៉ូតទី2បាត់ហើយឃើញទេ OK អញ្ចឹងក្រោយពីយើងកាត់ហើយម៉ូតរបស់យើងស្អាតហើយគ្រប់ជ្រុងសងខាងកម្ពស់អីយើងមើលក្នុងកញ្ចក់ណា OK ដោយសារសក់ខាងនេះវាក្រាបចុះខាងនេះវាឈរអញ្ចឹងបើសិនវាក្រាបចុះចេះវាកម្ពស់ប៉ុនគ្នាទេឃើញណា OK អញ្ចឹងបន្ទាប់មកយើងធ្វើការកាត់មកសុំកន្ត្រៃមួយអញ្ចឹងសក់គាត់វែកចំហៀងគឺគាត់វែកមកខាងហ្នឹងអញ្ចឹងយើងកាត់តាមសក់គាត់វែកចំហៀងមកអញ្ចឹងអញ្ចឹងដើម្បីយើងកាត់បានយើងចាប់ដើមចំណិតទី1ឃើញទេចាប់មកមើលឃើញគោលទេបាទគោលខ្លីហ្នឹងធម្មតាយើងកាត់ថ្មីណាពីក្រោមឡើងទៅតបមកចំណិតទៀតចាប់តាមជួរណាជួរទី1នៅណាកាត់ពីនឹងដេញទៅហើយបណ្ដេញឡើងទៅជួរទី2ឡើងទៅមួយទៀតជួរទី3អស់ជួរត្រង់ឃើញទេអញ្ចឹងក៏យើងកាត់3ជួរហ្នឹងយើងឃើញទេវាសិតមកវាចូលតាមគ្នាឃើញទេអញ្ចឹងបន្តមួយជួរទៀតមកប្រឆិតតដែរនឹងសម្រាប់យើងកាត់សក់វែកចំហៀងកាត់ចឹងណាតមកឡើងជួរទី2ឡើងជួរទី3ត្រង់លើកត្រង់បាទយើងមើលឃើញគោលយើងកាត់តាមគោលមកឃើញទេអញ្ចឹងពេលគោលខាងមុខហើយចាប់ដើមកាត់ថ្មីណាអញ្ចឹងទៀតមកចឹងមកយើងកាត់ដល់ណាសក់នឹងវាដេញដល់ហ្នឹងហើយឃើញទេអញ្ចឹងទាញមកហ្នឹងហើយកាត់ពីក្រោមឡើងលើតាមគោលមុខហើយដេញឡើងមកទៀតមកមើលគោលមុខដដែលដេញឡើងមកទៀតមកមើលគោលមុខដដែលមានកាត់90រហូតចឹងមកនេះស្រួលអត់អត់ទេអត់ទៅលើកត្រូវតាមជួរជើងសក់ចឹងអត់បាត់សក់ទេបាទចឹងខ្ញុំបន្តមកទៀតមកតែអត់ញ៉ៃញ៉ៃទៀតស្រួលកាត់ទេ អាហ្នឹងយើងកាត់សក់ ចឹងម៉ូតដែលមនុស្សចាស់គាត់សិតតែប៉ុណ្្នឹងទេចឹងក៏វាកាត់ហើយបានយើងធ្វើការសាប់ណាបាទអូខេនេះគេហៅថារបៀបសាប់លុបជ្រុងណាបើនេះគេហៅសាប់បណ្ដេញបែបនេះគេហៅសាប់បណ្ដេញណាអាហ្នឹងវាដេញមូលតែសាប់លុបជ្រុងអត់ប្រើអញ្ចឹងទេគឺយើងប្រើជាមួយនឹងក្រាស់45ប្រឆិតចេះឃើញទេសិត45ឃើញដាក់មកចំជ្រុងនេះសិតមិនក៏ជ្រុងនេះឃើញទេចឹងយើងប្រើក្រាស់45យើងសិត1សាប់1សិត1សាប់1អញ្ចឹងណានេះនេះ45ចឹងដែរមកផ្នែកក្រោយអញ្ចឹងសុំគេអោនតិចមកនេះយើងឃើញជ្រុងអញ្ចឹងអត់ជ្រុងអញ្ចឹងដាក់ក្រាស់យើង45អញ្ចឹងនេះឃើញសិតឡើងមកសាប់សិតឡើងមកសាប់ចេះតោះនេះនេះវាលែងផ្សេងស្នាមស្មើដូចមិញហើយមានថាជំហាននេះយើងសាប់ដូចខាងនេះដែរមានថាអត់តែជ្រុងដាក់ក្រាស់45អញ្ចឹងដែរនេះនេះសិតឡើងអញ្ចឹងមកនេះគេត្រៃនឹងក្រាស់មានតួនាទីដើរទៅមួយគ្នាចេះនេះបាទអញ្ចឹងពេលយើងសាប់អញ្ចឹងឲ្យអស់មកយើងនៅផ្នែកខាងលើអញ្ចឹងដល់ផ្នែកខាងលើយើងចាប់ដៃមកគេហៅសាប់អស់1 2នឹងគេហៅសាប់អស់ណា1 2ចឹងមកមកជួយច្បាស់ចឹងដេញតាមជួរវិញចឹងមកអស់តំណាតាមទៅមួយជួរទៀតសម្រាប់សក់ក្រាស់បាទសម្រាប់សក់ក្រាស់គេសាប់អស់អញ្ចឹងនេះ1 2ចឹងមកបន្តមកទៀតមួយនៅលើដៃចឹងមួយទៀតនៅលើនេះនេះចឹងក៏វាសាប់ហើយសក់វា smooth តែវាលែងឃើញនេះហើយលែងឃើញក្រាស់ហើយឃើញសាប់ទៅវាទន់នេះអញ្ចឹងម៉ូតនេះចាស់យើងកាត់មកគឺចេញហ្មងម៉ូតទី2ហ្នឹងមានន័យថាវ័យកដាលដូចខ្ញុំនិយាយអញ្ចឹងចាប់ពី50ចុះក្រោមមកគឺកាត់ម៉ូតហ្នឹងគឺស្អាតហ្មងវាអត់ឃើញចំណាស់ទេហើយណាមួយសក់របស់គាត់ក៏ត្រូវការមានជ្រុងមានច្បាស់លាស់អញ្ចឹងណាអញ្ចឹងមានន័យថាបើសិនជាសក់មនុស្សគេកាត់ម៉ូតនេះគឺនៅក្នុងវ័យ50ចុះក្រោមអញ្ចឹងគាត់អាចកាត់ម៉ូតនេះបានដូចជាគាត់ធ្វើការធនាគារអីក៏កាត់បានដែរចាប់ពី30ឡើងទៅអញ្ចឹងណាដល់40ឧទាហរណ៍អញ្ចឹងកាត់ម៉ូតហ្នឹងគឺសមមួយគាត់ធ្វើការខាងផ្នែក CEO នឹងមែនតើឬក៏មន្ត្រីរាជការអញ្ចឹងណាមិញអត់បានបញ្យល់តិចមានថាអត់ទៅពេលណាយើងផ្លុំសក់មនុស្សចាស់អញ្ចឹងគឺយកផ្លុំដូចសក់ក្មេងសក់ក្មេងយើងផ្លុំព្យាយាមភាគច្រើនយើងផ្លុំឲ្យបាសឈរជ្រងឡើងទៅលើឬក៏មានតមីបដិញធ្លាក់មុខបែបនេះអញ្ចឹងណាតាមរងមុខតែដល់ពេលសម្រាប់មនុស្សចាស់គឺយើងផ្លុំដាច់ខាតគឺយើងផ្លុំប៉ោងបកទៅក្រោយធ្វើឲ្យមានតមីបកបដិញទៅក្រោយឲ្យសមជាម៉ូតមនុស្សចាស់អញ្ចឹងមានថាម៉ូតនេះបើសិនណាជាយើងគិតថាវាថ្លៃថ្នូរច្បាស់ជាថ្លៃថ្នូរ100%ដោយទូទៅអ្នកដែលកាត់ម៉ូតនេះភាគច្រើនច្រើនតែអ្នកគាត់មើងម៉ាត់និយាយភាពមើងម៉ាត់របស់គាត់សកត់សង្គមមមនិយាយទៅអត់មែនជាមនុស្សលេងសើចមនុស្សនឹងថឹងចាស់ទុំមួយរូបបើយើងនិយាយចឹងណាតែគាត់ចូលចិត្តកាត់ម៉ូតនេះតែបើសម្រាប់ពួកគាត់ដែលមិនមែនជាមនុស្សដែលមានចិត្តនឹងថឹងឬក៏អីទេដូចគាត់និយាយថាទាវឆេវឆាវឬក៏អីអ្នកដែលលេងខ្លួនហៃសូអញ្ចឹងច្បាស់ណាស់គាត់អត់កាត់ម៉ូតនេះទេគាត់នឹងកាត់ម៉ូតក្មេងៗហើយអញ្ចឹងគេកាត់ម៉ូតនេះគេសំដៅទៅតាមលើអត្តចរិតការងារទៅលើតាមអីយ៉ាប័ត្ររបស់គាត់ដែរអញ្ចឹងណាអូខេអញ្ចឹងក្រោយពីកាត់ហើយយើងផ្លុំហើយអញ្ចឹងយើងមើលម៉ូតសក់ឡុងសុងកដានេះទាំងអស់គ្នាណាបាទអូខេម៉ូតនេះគឺពេញនិយមមែនតើយើងកាត់ក្រោមអាយុ50ចុះក្រោមគឺសម្រាប់ពួកគាត់វ័យកដាលណាគឺស្អាតសម្រាប់បងប្អូនដែលចង់មកចុះឈ្មោះរៀនអាចអញ្ជើញមកចុះឈ្មោះរៀននៅសាលារៀនថែនពរគ្រីស្ទីណាបានដោយបង្រៀនដោយរូបខ្ញុំបាទជាគ្រូបង្រៀនផ្ទាល់តែម្ដងឆាប់ឡើងឱកាសមានកំណត់ដោយសារនៅក្នុងចុងឆ្នាំនេះយើងក៏មានប្រូម៉ូសិនចុះតម្លៃជូនដល់50%ផងដែរសម្រាប់វគ្គកាត់សក់បរោះវគ្គខ្លី